ស្នេហាធ្វើឲ្យឯករាល់ថ្ងៃបន្តលើនិស័យអរវៃមិនមេត្តាអាចនៅត្រឹមជាមិត្តបាត់អស់សិទ្ធសង្សារស្នេហាត្រូវចប់បើមិនទាន់ស្អប់ត្រង់យកមកវិញបានទេតើអាចអនុចាំអូនព្រោះគេមិនដែលធ្លាប់អូនអោយស្នេហ៍នេះសូនតើអូនអាចវិលវិញទេបើស្នេហ៍ហូមួយនេះអាចវិលដូចតាមដងទៀតបងសន្យាថាមិនឃ្លាតអូនដូចទីមុនបងនឹងព្យាយាមដើរទៅរកជួបស្នេហ៍ដែលចិត្តព្រមចាំទូប្រាប់ពេលរាប់រយឆ្នាំក៏បងចាំបើរឿងស្នេហាពួកយើងបងមិនបនដោយអោយបាត់ទៅបងនឹងទៅជួបម្ដងទីបើមិនទាន់ស្អប់ត្រឡប់មកវិញបានទេតើអាចអនុញ្ញាតគេម្នាក់ដែលរងចាំអូនព្រោះគេមិនដែលធ្លាប់បងអោយស្នេហ៍នេះសូនតើអូនអាចវិលវិញទេបើស្នេហ៍មួយនេះអាចវិលដូចដើមដងទៀតបងសន្យាជាយមដល់ទៅរកជួបស្នេហ៍ដែលតន់ខ្លួនរឿងពីមុនឈប់កើតទៅបើអូនមើលត្រឡប់បងក៏ស្ម័គ្រចិត្តព្រមចាំទោះប្រាប់ពេលរាប់រយឆ្នាំក៏បងចាំបើរឿងស្នេហាពួកយើងបងមិនបនដោយអោយបាត់អូ